ថ្ងៃហ្នឹងថ្ងៃសិលបងប្អូនថ្ងៃសិលគឺខ្ញុំយកទៅលេងបាទបងខ្ញុំលេងខ្ញុំថៃក្រមុខហ្នឹងតែខ្ញុំទៅក្រមុខបាទតែក៏ខ្ញុំលេងថៃស្ទើរតែរាល់សិលខ្ញុំលេងច្រើនតែខ្ញុំដែរធ្វើវីដេអូឯងប៉ុន្តែវីដេអូនេះខ្ញុំធ្វើឲ្យបងប្អូនដឹងថាពេលដែលយើងលេងទៅលេងសត្វទៅយើងរកស៊ីចំណងចម្រើនហើយសុខសប្បាយមែនតើOK តោះឥឡូវយើងទៅវត្តជាមួយខ្ញុំបាទ OK តោះយើងទៅវត្តទាំងអស់គ្នាបងប្អូននេះកំពុងឲ្យជិះឡានទៅវត្តបងប្អូននេះនេះមេស្រីតកង់ឡានទៅណាក៏គាត់ជាអ្នកដុកខ្ញុំទៅបងប្អូនបាទខ្ញុំអត់បើកបរទេក៏សំខាន់ខ្ញុំបើកថាទៅណាគឺគាត់តកង់ឡានហ្នឹងណាគាត់អ្នកបើកបរបាទនេះ OK បងប្អូននេះដល់ហើយដល់វត្តនេះទៅហើយខ្ញុំដល់វត្តបងប្អូនមិញជូនបាយបំឡលោកហើយខ្ញុំជូនលុយចាស់ចាស់ហើយឥឡូវយើងយកទៅយកមកលេង យើងមានលែងមានតុងមានដែងតុងគេថារ៉ូស៊ីមានបានដែងចឹងខ្ទក់ខ្លាញ់អីចឹងទៅពីច្រើនជួយចិត្តលែងត្រីទាំងអស់ហ្នឹងបងប្អូនណាបាទខ្ញុំមកលេងច្រើនដងបងច្រើនមែនតើប៉ុន្តែខ្ញុំអត់បានធ្វើវីដេអូទេបាទប៉ុន្តែខ្ញុំមកចាប់តាំងពីខ្ញុំលេងសត្វលេងសត្វមកបងប្អូនអើយគឺខ្ញុំការរកស៊ីខ្ញុំគឺល្អមែនតើហើយសុខសប្បាយខ្ញុំគិតថាខ្ញុំគួរតែធ្វើវីដេអូចែករំលែកដើម្បីឲ្យបងប្អូនយើងដែលគាត់កំពុងតែជួបទុក្ខលំបាកចឹងគាត់ចេះធ្វើបុណ្យធ្វើទានលេងសត្វឲ្យកុំសម្រាប់សត្វព្រោះយើងលេងសត្វហើយហេតុអីយើងធ្វើសម្រាប់សត្វបាទអញ្ចឹងហើយយើងនឹងមិនងាយឈឺមិនងាយអីចឹងណាបាទរកស៊ីមានបានចឹងទៅបាទ OK ចឹងវីដេអូនេះខ្ញុំចេះតែប៉ុណ្្នឹងទេអរគុណច្រើន bye bye កុំភ្លេចជួយ like share ផងបងប្អូនណាឲ្យដឹងបងប្អូនយើងដទៃទៀតផងដែរ។